បាទសូមជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះគឺខ្ញុំនឹងធ្វើការចែករំលែកក៏ដូចជាធ្វើការបូកសរុបនៅលទ្ធផលសម្រាប់មួយសប្តាហ៍នេះដែលខ្ញុំបានធ្វើជាក់ស្ដែងនៅក្នុងសប្តាហ៍មុនគឺខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជាបានចែករំលែកនៅចំណុចដែលខ្ញុំទទួលបានគឺថ្ងៃច័ន្ទគឺខ្ញុំបានរៀបចំ plan ថាខ្ញុំធ្វើអីខ្លះថ្ងៃអង្គារគឺខ្ញុំបានរៀបចំចែករំលែកនៅអ្វីដែលថ្មីថ្ងៃពុធគឺតាក់ទងទៅនឹង Facebook ថ្ងៃពហុគឺតាក់ទងទៅនឹង YouTube ថ្ងៃសុក្រគឺទៅលើ funny video funny ថ្ងៃសៅរ៍គឺរឿង Founder ភាគ1ថ្ងៃអាទិត្យគឺភាគបញ្ចប់ដែលថ្ងៃនេះគឺខ្ញុំធ្វើការបូកសរុបឲ្យបងប្អូនវិញដែលខ្ញុំបានសន្យាពីថ្ងៃច័ន្ទមុនហើយនៅក្នុងសប្តាហ៍ថ្មីនេះគឺខ្ញុំបានផ្លាស់ប្ដូរ content ដែលខ្ញុំនឹងធ្វើការចាប់យក content ទៅលើ Facebook page តែមួយទេហើយសម្រាប់អ្វីដែលថ្មីគឺខ្ញុំនឹងធ្វើការចែករំលែកទៅលើប្រព័ន្ធផ្សព្វផ្សាយរបស់ខ្ញុំទាំង Facebook page YouTube ហើយនិងផ្សេងទៀតបងប្អូនអាចចូលទៅទស្សនានៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ខ្ញុំទាំងអស់គ្នាហើយកុំភ្លេចជួយចុច like ក៏ដូចជា follow ហើយនិងចុច subscribe ទៅលើប្រព័ន្ធផ្សព្វផ្សាយទាំងអស់ខ្ញុំបានសូមធ្វើការព្រមអរគុណទៅកាន់បងប្អូនទាំងគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនានៅក្នុងវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំក៏សូមជូនពរបងប្អូនទាំងគ្នាទទួលបានជោគជ័យគ្រប់គ្នាសូមឲ្យបងប្អូនទាំងគ្នាជួបតែពុទ្ធពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភពកំបីគ្លេងឡើយនៅឱកាសនេះវេលានេះបងប្អូនកុំភ្លេចចូលរួមអនុវត្តតាមវិធានការ3កុំ3ការពារបូកចាក់សាំងក៏ដូចជាស្នាក់នៅផ្ទះបើសិនជាមានការចាប់បាច់ចេញទៅក្រៅហើយសម្រាប់ខ្ញុំពេលនេះគឺនៅតំបន់ក្រហមអញ្ចឹងខ្ញុំមានធ្វើវីដេអូដើម្បីធ្វើការចែករំលែកចំណេះដឹងបទពិសោធន៍ដែលខ្ញុំទទួលបានដែលខ្ញុំរៀនពីមួយថ្ងៃទៅមួយថ្ងៃជូនទៅកាន់បងប្អូនទាំងគ្នាសង្ឃឹមថាអ្វីដែលខ្ញុំចែករំលែកនេះជាផលប្រយោជន៍សម្រាប់បងប្អូនដែលបានទស្សនាក៏អរគុណបងប្អូនទាំងអស់គ្នាខ្ញុំក៏មានជាការលើកទឹកចិត្តទៅកាន់បងប្អូនទាំងគ្នាសូមបង្កើតអ្វីដែលថ្មីសម្រាប់ខ្លួនឯងហើយខ្ញុំក៏ធ្វើអ្វីដែលថ្មីសម្រាប់ខ្លួនឯងហើយខ្ញុំចេះអ្វីខ្ញុំធ្វើការបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ខ្ញុំទាំងអស់បាទសូមអរគុណសូមជម្រាបលាបាទ